ពីម្សិលមិញគឺជាទវាសិទ្ធិនារីអន្តរជាតិចៅសង្កាត់ខណ្ឌដង្កោបាននាំយកអំណោយទៅជូនពលរដ្ឋក្រីក្រក្នុងឱកាសនៃទិវានារីអន្តរជាតិ8មីនាកាលពីថ្ងៃម្សិលមិញចៅសង្កាត់ដង្កោបានរៀបចំនៅពិធីសំណេះសំណាលជាមួយនឹងបងប្អូននារីព្រមទាំងមានការចែកអំណោយជូនដល់ពលរដ្ឋក្រីក្រដែលមកពីភូមិចំនួន6ក្នុងឱកាសនោះលោកវ៉ាក់សាមឿនចៅសង្កាត់ដង្កោបានមានប្រសាសន៍ពាក់ព័ន្ធនឹងប្រវត្តិនៃការប្រារព្ធទិវានារីអន្តរជាតិនេះឡើងដែលក្នុងនោះលោកក៏បានភ្ជាប់នឹងការលើកទឹកចិត្តទៅដល់បងប្អូននារីនៅក្នុងមូលដ្ឋានឲ្យខិតខំតស៊ូក្នុងជីវិតព្រមទាំងត្រូវជំរុញកូនស្រីឲ្យបានរៀនសូត្រចាប់ចុងចាប់ដើមដូចជាកូនប្រុសផងដែរព្រោះបរិយនិងស្ត្រីគឺមានសិទ្ធិស្មើស្មើគ្នាជាមួយគ្នានេះលោកចៅសង្កាត់ក៏បាននាំយកនៅអំណោយបន្តិចបន្តួចចែកជូនទៅដល់បងប្អូននារីដែលសិតសឹងតែមានជីវភាពខ្វះខាតចំនួន119នាក់ដែលម្នាក់ម្នាក់ទទួលបាននៅសរងមួយនិងថវិកាចំនួន2រៀល